Jungler ក៏សុបាយដែរ យក Hero Assassin ទេល្អ ថាលេង Lancelot យកមក លេង លេងឆ្ងាយ ល្អ បាទ CC បដាំង CC ស្ប៉ាឡង Lucas កាចំតិចគេ last pick Valen Valen នៃ Spider-Man មកប្រហែលគេឡើង S ម៉ែ For វាធម្មតា ណាមួយ for វាវាស្ថិតនៅក្នុង មក Spider-Man ដែល on meta វាមាននិយាយទៅវាមាន damage និងឈាមច្រើន damage វាក៏ច្រើនឈាមវាក៏ច្រើនតាមរយៈ hero ហ្នឹងឲ្យតែបានវាយគេតែបានវាយគេ damage និងឈាមវាច្រើនវាពជាពេល team fight បានយូរ hero ហ្នឹងវាល្អចឹង Early game make play បានដូចគ្នាបាទមកគួរសមមានហារឹតសិតតែ Hero Dash ផងទាំងអឺបដាំងទាំង Lucas ទាំង CC សិតតែមាន Hero Dash អញ្ចឹងគឺឲ្យផលដល់ passive របស់ Fervia មែនទេបាទអញ្ចឹង Fervia early game គាត់អាច make play បានក៏ដូចជាអាចពរួម team fight ឲ្យ Fervia ជាអ្នក front line ហើយធ្វើឲ្យគ្នាគាត់អាច control ជាមួយនឹងថតទី1បានដូចគ្នាកន្លែងជាមួយនឹង team line up បាទយើងបានមើលឃើញបាទ hero ទាំង10ដែលបាន pick ចេញមក5 hero ទាំងសងខាង hero នីមួយៗក៏បានចែងយ៉ាងច្បាស់ផងដែរ អូយ No CC spell ឡងមកកុំ purify ដែរខ្ញុំចាប់មកតែ spell បើ CC បើសិនជា CC purify ដែរបានន័យថាយើងពឹងបដាំងទាំងអស់គ្នាតែបើ CC អត់ទេ spell ឡង spell ឡង យើងសុខចិត្តហុញ speed លៀអឺ MM spell ឡងបើសិនជា CC អត់ spell ឡងគឺអត់មានតែគេពាំង team fight front line ទេអញ្ចឹង game នេះបើ CC ងាប់ច្រើនអ្នកគ្នាកុំបន្ទោសគាត់ត្រានេះគឺជាត្រាដែលយក CC ទៅពាំង damage carry ដើម្បីពជាពេល team fight ឲ្យ back step យើងវាយបានតោះស្វាគមន៍មកកាន់ game ទី1រវាងកម្ពុជាជួបជាមួយនឹងសិង្ហបុរី Evil ជួបជាមួយនឹង Valhalla យើង import Philippines 2គេ import Philippines 1ក៏ដូចជាអឺ Indo ដូមួយមកដែរបាទគេបាន flick 5នាក់គេពងសบาย control team fight ព្រោះដោយសារ game យើងអឺ unmechanic ជាងគេតិចអញ្ចឹងគេបានជាមួយនឹងអឺគេបានជាមួយ spell លេងល្អជាងយើងមកវិញហើយបាត់សัตว์ចិត្តល្អមួយ Basic បាទយើងលើបេតងតនេះឆ្មាខ្ញុំគាត់ថាកលាគេអាចមកអូអត់ទៅតែឆ្មាសម្រាប់ចិត្តទៅមកវាយ Golan វិញគេមាន flick យ៉ា flick ចុះព flick ចុះស្មៅ flick វាយបដោ Hello fail បាត់ហើយជាមួយនឹងការសម្រាប់ចិត្ត flick វាយបដោវិនគិតខ្លីយកតែមែនតែន អា roamer ក៏អត់ទៅបើក map ឲ្យហ៎ពេល roamer ក៏អត់បើក map ចឹងឲ្យ rotation របស់អឺឆ្មាទៅ pick off ជាមួយនឹង Golan ធ្ងន់មែនតើ ស្គាន់វត្តមិញគាត់អាច flick រត់បានដែរតែគាត់សម្រាប់ចិត្ត flick វាយបដោអូហូយនិយាយទៅគាត់តាំងចិត្តវាយបដោតាំងយូរកកាព្រោះនៅពេលដែលគាត់ឃើញលូកាដើរមកតេតាតេតាតេតាហ្នឹងគាត់មានរយៈពេល flick យូរតែគាត់ flick គាត់វាយបដោមួយហារត់រហូតដល់ហារត់ចិត្តដាច់ចុះគាត់ flick ទៅវាយបដោទៀតអីយ៉ាចេះទៅវិញ បាទចឹងឥឡូវនៅ mid lane ជាមួយនឹងការ fresh minion wave បាទណាចាដឹងយ៉ាងច្បាស់ថានឹងមានវត្តមានរបស់ team Evil នៅស្មៅខាងឆ្វេងបាទជាហេតុប្រកប fresh ជាមួយនឹង minion ណាមួយរុញ level អាចនឹងឲ្យ level farm ឲ្យគាត់ level 4មុននឹងថឥឡូវថកាត់ឡើងព្រោះតែការ level មុននៅពេលដែលថកាត់ឡើង head level 4ហើយល្អមែនតើតែវត្តមានរបស់ Secret តត level 4នោះទេបាទតថទី1ហើយជាមួយនឹងឆ្មាអាចនឹងមាន rack តនពេលវេលាដែរទេ បើបន្តស្រាច់ចិត្តតក់ roamer ស្រាច់ចិត្តបោក roamer អត់ខ្ញុំគិតថាល្អនោះទេយ៉ាអាចបាយបានគេបោក roamer នោះទេចាំងឡំយើងជាពេញបែកណាទល់ពេលនេះជាមួយនឹងការប្រែកណាគ្វាគ្វាគាត់បាយបោកទូជាមួយនឹង skill ពីហាប់ជើងបានទៅពីរនាក់តែដាច់ចាំងលើមួយទៅវិញនេះខ្លួនឯងយ៉ាងណាវិញមានជាមួយនឹងការបដូរ roamer ទៅ roamer powerful ដល់ជាមួយនឹង secret ដល់ទេម្ដងចង្រៃមិនដល់ជាមួយ powerful secret ក៏បានបាត់បង់តែតតម្នេះអត់មាន entry ដោយអត់មានចាំងលើដោយជាមួយនឹងគេជំនះយកបានសាមីតលមេកហើយនឹង EXP ទល់ជាមួយនឹង EXP ជាមួយនឹងតែជាងណាជាមួយនឹងវត្តមាននៃការយកជាមួយ objective ណាចាគេជាអ្នកពាក់ head គេជាអ្នកយកនិយាយ communication តែដែរទេ powerful ចង់មែនចង់ឲ្យ reset តតចាំងក៏វាយបើមកតតចាំងក៏យើងបាត់ទៅបើចាំងក៏យើងបាត់ទៅបើចាំងក៏គេមកតតគណៈពេលរយៈមានចាំងក៏នៅទេគេនឹងអត់លីងជាមួយនឹង objective ក្នុងក្រពេលឆ្មា អូ បាត់បង់ទៅវិញតែគេយកបានជាមួយនឹង Syla មកវិញនេះខ្លួនដែរឆ្មានៅតែមិនទាន់មកគណៈពេលរបស់មាននៃ Vincent ទៅបានជាមួយនឹងណាចាដូរជាមួយនឹង Midland ទល់ Midland objective នៅតែញ៉ាំស្រស់តែឆ្មាចំណេញ level ដោយសារឆ្មាវាយខំបានមុន objective នេះឆ្មាអាចនឹង level បងគេ6បាទយើងទៅ6នេះគ្នាបើសិនជាគេវាយបានបើខំគេ7ចំកាកាមួយឆាកជីវិតនេះអត់ថាបាយប្រកួតអត់ដែរមានហ្គេមប្រកួតដែលមានតែមួយថតថលទេណាតិចនេះជាហ្គេមទី1តិចនេះជាហ្គេមទី1 បាទហូលថតដល់ចាស់ បាទ អឺអាចវាយហើយអាចវាយវាយថតមកមកវាយយកមក បាទ បានដូចមាន rack វិញអាចវាយបាន បាទជួយមើល Secret ធ្វើការ make play បានដែរទេអត់មានជាមួយ Spare Flick ខ្តាប់3ក៏មិនបាននេះគ្នា Vincent យ៉ាប់ចេញទីដើរចេញបាទហើយជាមួយនឹងខាងសាំងពួរនៅខាងក្រៅវិញទួទៀតហើយជាមួយនឹង Harry របស់ Nomad អីយ៉ា មួយស្មើពីនឹងដាច់ជាមួយនឹង Golan គេដែរទេពេលដល់វិនសាជាទៅពាក់កណ្ដាលតែម្ដងចូលវាយដល់ប៉ុនក៏វាយម៉ែមិនមកក្រាកទេវាយសាជាទៅមកកង់ទូចណាតែចុចជាមកវិញមកក្រាកទេវាយចិត្តងាប់អូយកអស់កទេខ្ញុំសាតែ purify នេះអត់មានរត់អូប៊ី បាទអីបាទនៅ farm បានធម្មតានៅការ zone out lane ទៅលើ Ren បាទការ សាប់ farm យកយកមកសាប់យកយកមកសាប់យកយកមកអត់សាប់យកយក retreat សោវាយយកតែម្ដងវាយដៃបោះស្ទុះមួយមកស្ដោះដាច់ ឆ្មាមិនលោតទៅមិនបោះក្រោយមកវិញចឹង នេះអែមស្រែម ជុំវិញលោតទៅអីបោះក្រោយមកវិញបន្តិចមិនចង់វាក់អឺទេតែអត់អីគាត់ធ្វើបានល្អនៅតែអាច pick off បានតែប្រើប្រាស់ជាមួយនឹង ultimate មុន70វិនាទីនឹងចថទី2កាត់ឡើងនៅខាងក្រោមមានការគៀបស្កាត់ទៅលើ Nomad តែមានការ support មកពី Secret បាទគាត់ចាយ RT និង retreat ដោយស្គាល់ពី face game ល្អមែនតើតើយើងសំ purify សាក់ RT purify ក៏បានចុច RT អត់បានដាក់នោះទេ RT ដាក់ Nomad ហក់តែអត់ទេតែនៅតែដាក់ជាមួយនឹង Nomad នេះក្នុងខណៈពេលរបស់មានរបស់ powerful សជាម្ដាយអត់មានដល់មកហើយនេះក្នុងចាយ flick ទៅណាបោកមកក្រោយស្លាប់ទៅយកបានជាមួយនឹងនេះក្នុងចង់ដល់មកយកជំនះយកបានគេទៅលើឆ្មានេះគ្នាខាងលើខាងលើសាម្ដាយខាងលើបាយដល់ប៉មកហេតុបាយដល់ប៉មកដែរទេជាមួយនឹងហេតុបាយដល់ប៉បានដែរទេអត់មាន ultimate នៅក្នុងការគុំចាប់បើយោយោនោះទេបើយោយោទី1អត់បោះនឹងអាប់ដាច់យោយោវាយ3សេតាក់ងាប់បាត់ហាហាមកមកចាំងគេមកតែអត់ទេអត់ដែរអត់ដែរអត់ដែរជាអាទីចោលដើម្បីយក ណាមួយមាន Vincent ទៀតហ៎មាន Vincent ទៀតហ៊ានចូលទេគាត់មកយកជាមួយនឹង experience crab តាមដល់20វិនាទីជាមួយនឹងសទី2កាត់ឡើងមួយ K lead ផងដែរល្អមែនតើ Valhalla នៅ early game 5នាទី7ទល់4 15ទល់ 14K ជាមួយនឹងការនាំមុខបាទនៅ early game ត្រឹម 1K goal តែប៉ុណ្ណោះ បាទ character មួយអត់ purify តែតការទប់ប៉មជាប់ដែរទេអត់ជាប់នោះទេ shot call ពីអ្នកដែលមាន game knowledge ខ្ពស់ជាងគេនៅក្នុង team គឺ secret ថាថយមកបងឲ្យគេទៅ back back no mat back រីតថលបដូរជាមួយនឹងការយកតថលជាមួយនឹងតារ៉េតទី1 ចឹងទៅថមមាន12ទេអេអាចមាន3ច្រឡំច្រឡំច្រឡំអាចមាន3 បើវាយលឿន3 បាទ Midland Vincent មកចុច cancel មើលឃើញបាត់ហើយបាទមើលឃើញជាមួយនឹងការ cancel ហ្នឹងចុំ cancel ចោល Fleeing time ឲ្យធ្វើទី1 បាទ Powerful secret យើងរោមអីគេណោះរោមក្រហមរោមបាងកាយហ៎ដងក៏លេងរោមក្រហម spare ឈាមតែបើ flick ចឹងក៏លេងរោមបាងកាយបាទយ៉ាងមិនដែរ powerful ចូលមកដែររោមកលារោមកលាបោកមួយវាយនៅក្នុងបើកយកយក spare ឡងចាំការបើកមកនេះអ្នកវាយមកឡងតិចដាច់ជាមួយនឹង roamer free អត់ចាំពេល objective ទេគេវាយផាន់ spell យើងយើងយក spell ឡងដូរជាមួយនឹង kill roamer យើងគិតថាចំណេញណាមួយចំតតក spell ឡងពេញខាងក្រៅមួយទៅមួយខាងទេវាយយកតែមាន purify នេះក្នុងឡើងឈាមសមកង់ surprise មកពីក្រោយបីនេះ Happy birthday to Vincent Happy birthday to you បាទ Vincent មានដាស់ក៏មិនដែររត់រួចផងដែរជាមួយនឹង Secret មក shop មិញមិញល្អមែន perfect timing នៅពេលវេលាដែល ultimate របស់ Vincent អស់ល្មមបាទជាមួយនឹងការ បាទ communication បានល្អ macro play ខាងលើ play ប្រឡំវាយ head head អត់មានជាមួយនឹង spell ឡងលេងមួយមួយលើកដៃកលែងចូលបន្តទៅណាបាទអេតន់តនេះបងបើកមើលទីមើលចង់មើលអឺរោមរបស់ secret បងចង់នឹង secret យករោមបាងកាយអ ញោ ត់ ក អូ ញ៉ោក បោកមកទៅខាងក្នុងមានការបន្តវាយ អត់ ដាច់ជាមួយនឹង មាន head ភ្លាមភ្លាមតែម្ដង លើកនេះអត់មាន Vincent ទេ រោមបាងកាយ the best ព្រោះថាដងក៏លេងរោមខំមួយ spell shift តែ game នេះត្រូវ make play spell flick ណាមួយរោមបាងកាយអាចចុចឲ្យ ulti បើ powerful ដែលជា hero កលៀអកសើពេលគាត់ knock up គ្នាយើង secret ចុចរោមបាងកាយទៅគាត់អត់មាន target នៅក្នុងការបោកទេគាត់ចុច ulti គាត់អត់ចេញទេអែមស្រាំ secret the best បាទ7នាទី9តនឹង5 23តនឹង22 kill នៅ early game បាទចូលដល់ mid game បឋមមុននេះបើសិនជា hold you អាចនឹងចេញដល់ lot ដែលជា lot ទី1បោក knock up បោកចុច purify យឺតតែមកវិញតាន់ពេលវេលាប៉ុណ្ណាបាទយក purify មួយក៏បោកមួយទូតតលោសោយមួយរៀលដល់បាន4000ស្មើគ្នាទេអាយ៉ាដល់គេទី2ខោឡើងឈាមសតតែស្គីវិញនេះខ្លួនណាជិះរីដល់ចាំងកទៅចាំងកចាំងកគេនៅលើទេយើង free retreat យើង retreat តែម្ដងបាទចាំអត់ចាយ retreat ទេសាយណាណាចាលីស្លយក្នុងបែរដែលមិនការបោកវាយ5 2កណាពេលមានការយក អេ គេលើ លើកបានហើយ ធីម៉ាស្ដោះចាប់ខៀលទៅលើសាយឡាក្រៅពេលមានការចាំជាងចោលនេះខ្ញុំណាគ្មានគ្មានបត់កិច្ចតាណាជាមួយនឹងអូឆ្មាគាត់ បកមកក្រោយ ញ៉ាំទៅពីរពេកតែនៅចាប់វិនសិនបានដូចគ្នាអែមស្នេហ៍ខណៈពេលរបស់មានរបស់បន្តការគប់កបោភ្លេកតាណាសៃក្រែតអើយអស់ភ្លេកបាត់ហើយទឹកភ្លេកវាយទីវាយក្រោយអែមស្រាំ វ៉ាប៊ីដាច់ nomad មិនចេះឡើងឈាមសតន់ពេលវេលាវ៉ាវវ៉ាឡា What a performance បាទជាមួយនឹង roster ថ្មីដែលមាន Nomad និងឆ្មាប៉ុន្តែឃើញថា Micro និង Macro បាទធ្វើបានល្អច្រើនមែនតើទាំង draft ណាបាទទាំង draft ទាំងអីក៏គាត់ធ្វើបានល្អដែរ communication early game ជាមួយនឹង rotation របស់ខាង Valhalla ដោយសារតែមាន macro ទៅ communication ទៅ early game គាត់ pick off បានជាមួយនឹង Makia ទៅលើ Vincent ទៅលើ Van ក៏ដូចជាការ control ជាមួយនឹង support ទី1ទោះបីបាត់បាត់បង់ប៉ុន្តែគាត់មានបាន kill ច្រើនមែនតើ early game នឹងរុញ game នេះចូលដល់ mid game ឲ្យ Nomad ក៏ងាយស្រួលในការ farm ដែរបើបច្ចុប្បន្នកាលអាចចូលនាទី damage ដែលអាចចេញច្រើនពី Valhalla វិញហើយគាត់អាចគ្រប់ up ដើម្បី team fight ជាមួយនឹង Evil បាន។ បាទហ្គេមនេះមាន fun fact មួយឆ្មាអាយ៉ាបោក secret ទៅវាយខណៈពេលដែលមានការលើកអុកដាច់ secret អស់ skill កម្មកម្មឆ្មាវាយ back step ចាំបាន Vincent ចាំបានជាមួយនឹង powerful ដែរទេ powerful ក៏បានមកសុំ triple kill មួយមកចែកគ្នាមកហើយអត់បាន kill នោះទេជាមួយនឹង Nomad តែចយចាប់ចយជាប់ហើយចយចយចយយកបើ kill សិនតណាវាយចយយកបើ kill សិននេះក្នុងខណៈពេលដែលវត្តមានរបស់ Lord ក៏យកបាន free ដូចគ្នា។ បាទអូ Team Evil បាទលេខ2team នេះ team លេខអលេខ3 team លេខ3អលេខ3នៃ MPL សិង្ហបុរីបាទមកទៅវហាឡាបាទអាចនឹងពិបាកគាត់បានហើយព្រោះមួយហ្គេមនេះយើងធ្ងន់មែនដែរ 3ដែរណា យ៉ាលេខ3ប៉ាលេខ3 យើងលេខ គេ team ចាស់ 3 យើង ដោយ team ថ្មី យើងលេខ3ខ្វះ lot មួយគីមីជពាក់សិនអញ្ចឹងយើងលេខ4វិញ យើងលេខ4ដែរយើងជពាក់ lot គីមីមួយ លេខ3ប៉ះលេខ4 យើងលេខ3ខ្វះ lot បាន គី មួយ lot មីមួយយល់អត់លេខ អូ 3ជ អ៊ីវា ពាក់ លេខ4ដែរអូលេខអ៊ីវាលេខ4ដែរលេខ4 អត់ចាលេខ4ស្មើអញ្ចឹង អញ្ចឹងលេខ3 team និយាយតែយើងលើគេ យើងលេខ4 B លេខ3 កសៀលស៊ី ក្រ ក្រ មបាកាយនេះចាច់យក my play តែ ញ៉ាំ បងបាច់ចាញ់ចាប់ចាច់អូចាញ់ឥឡូវគេនៅទេបងបាយយកពីរនាក់នេះខ្ញុំយកបានជាមួយ Vincent powerful ហក់ទាំង Nomad ដាច់ក្លែចេញទៅអីហើយម្ដាយចង់ក្រាដានេះខ្ញុំដែរបាទគណៈពេលរបស់មានបោចយបើគាត់មក objective ក៏គាត់មកតាម Milan ជិះឃើញមកជិះឃើញមកសេក្រតែពាំងមកតោះគេយក objective បានទេណាចាក៏ទៅបាននេះខ្ញុំណាចង់ក្រោយជាមួយនឹងការយកទៅលើ Lord នេះគ្នាយកទៅបើខៀវនឹងចេញខ្ញុំយកបើខៀវវិញស៊ីបជាតោះស៊ីបើខៀវជាយកបើខៀវយើងហើយអែមស្រែមឆ្មាឲ្យមកជីណាតញ៉ាំជាមួយនឹងរ៉ាមិនមួយបាទអូយនិយាយចឹងក្លៀនរ៉ាមិនបាទបាទមកជាមួយនឹងការយកទៅលើបទមានរបស់បើខៀវនេះខ្ញុំណា Lord ក្បានបុក mid lane ហ្គេមនេះមក Lord អាចនឹងមិនអែនហ្គេមទេលេងស្រួលបួផងយ៉ាងគេ make play ឆែកហ្គេមជាមួយនឹង 7K ក៏លឹកអាចនឹងខ្លាចទៅ0បាទ។ បាទ18តនឹង6នៅ11នាទី 7K lead ពី Valhalla មកជាមួយនឹងការគ្រប់គ្រងនៅ early game ជាប់តែកុំភ្លេចមើល back line បាទវិវត្តមានរបស់ Vincent បាទអាចនឹងមានការ flank មកពីក្រោយដូចគ្នាមកដែរ។ បាទ Vincent បកបានបកបាន បាត់អាំងយើងឃើញដែរទេអាយ៉ាយ៉ាយ៉ាឆ្មាឆ្មាឆ្មា Vincent ចូលទៅសល់លើគេទៅឆ្មាប្រែកណាបើកជួយឈាមវាយឡើងជាស្ដោះមួយមើលចង់ស៊ីខ្ញុំហ៎ថយមួយមួយឡុតនេះអត់បានប៉មធំទេកាកៅ Vincent មកក្លុក បាទ សយដែរតាអីមកឡតតែត្រាស់នេះឡែក៏មកសុំ damage ចេញមកពី team Evil ដូចគ្នាបាទគាត់ថា Valhalla make sure ថាអត់មាន mistake គឺ game នេះគាត់អាចនឹងបញ្ចប់ដោយ smooth ដែរ។ តើអរគុណអ្នកមើលទាំងអស់គ្នាជាច្រើនអ្នកកុំភ្លេច follow social media របស់ Viking Talk Viking Esport ម្នាក់មួយអេលោត RT ដើម្បីគេចាយគេអត់ចំណេញទេតែក៏ត្រូវចាប់ទាន់តើណា បាទ follow ម្នាក់មួយមក Facebook, YouTube, TikTok Viking Esport guys លោតតែមិញបើគេចាប់ធ្ងន់បណ្ដោយ។ បាទ Viking នឹងសន្យាថានាំអ្នកទាំងអស់គ្នាទៅកាន់យុគសម័យ e-sport ចំនួនថ្មី Tournament ឆាអន្តរជាតិ Viking Talking ក៏ដូចជាជាមួយនឹងការ sponsor ទៅលើការផ្គត់ផ្គង់មួយឆ្នាំពេញញ៉ាំ Viking ទាំងអស់គ្នាអ្នកគ្នាដើម្បីវិស័យកីឡាអេឡិចត្រូនិករបស់យើង Let's go មកកំប៉ុង2500លុយខ្មែរតែប៉ុណ្ណោះទិញនៅសាទំនើបជីបមកដូចជាផ្ទះចាប់មួយចិត្តអ្នកទាំងអស់គ្នាមិនខ្វះនោះទេ។ បាទ invade បើហើយចាប់ បោក secret Roamer ទៅខាងក្នុង Secret ដល់ខ្មោចទេដាក់មកជាងចាយអស់ flick ចាយ flick នៃការដោះស្រាយវិញគ្នាលុតវាយទៀតដាច់ជាមួយនឹងគេក្នុងណា powerful ក៏បានដាច់ក្នុងដែរជាមួយនឹងបាសបឡងម៉ាស់ដោះវិឈីម៉ាដាច់យកដល់ Vincent ខាណូស្តេចាប់គេទៅលើ Nomad ក្នុងមានការបុកមីឡែនយកប្លែកដៃចោលលេសាយឡា មក ឃ្លៀមានតែនេះបានទេសាយឡាមិនได้ឃ្លៀតែបានទេពាំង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 មកតែដាច់ពាំងពាំង Secret ពាំងអែមពាំង ពាំងពាំង ពាំង ពាំងពាំង តោះហ្គេមដល់លេខហ្គេមដល់លេខអត់ពាំងអេគេឃ្លៀមាន ពាំងឡើយលេខឯងងាប់ច្រើន មកវិញទៀត អត់ទេពាំងលេងឯងងាប់ច្រើន។ សាយឡាអត់អាចបន្តិចអាតេសហ្នឹងបានទេទៅបីដាក់4បន្តក៏ដោយតោះដាច់ផ្ទះ3 6វ៉ាអឺមួយហ្គេមដល់មួយបន្ទុកមួយនេះចូលបានពី Valhalla។ បាទអបអរសាទរ Valhalla នៅក្នុងហ្គេមទី1បញ្ចប់លឿនមែនតើបាទតែអាចយក share ទៅលើ team Singapore លេខ